លោកផៃវណ្ណៈក្រោយពេលដែលស្ដាប់បទប្រមឹកទឹកថណជូចောက်ផ្្លៀមឆេះដុំនឹងឃើញដល់សំដេចសង្គ្រីជូណាតផ្លែនរួចដាស់ទឿនម៉ៅហាជីចំចំបែបនេះបងប្អូនជាទីគ្រប់ប្របអាននៅក្នុងពេលថ្មីថ្មីនេះជាមួយនឹងបទចម្រៀងរបស់លោកម៉ៅហាជីក៏ប៉ុន្តែទទួលរងនឹងការរិះគន់និងសំដိုင်းនឹងការមិនពេញចិត្តយ៉ាងខ្លាំងដោយយល់ឃើញថាបទចម្រៀងរបស់លោកម៉ៅហាជីគឺជាបទបែបប្រមឹកនិងមិនត្រឹមតែប៉ុណ្ណោះ លក្ខណៈបែបលេងសាយតែយកមេរ៉ាឌីក្នុងការជ្រៀងរបស់សម្ដេចព្រះសង្ឃរាជជួនណាតយកទៅប្រើប្រាស់នៅក្នុងនោះផងដែរការយកទៅប្រើប្រាស់ផងដែរទោះបីជាលោក mau អាចជីចិញមុខສົមតោប៉ុន្តែនៅចំណុចមួយដែលផ្ទុយនឹងការចាប់អារម្មណ៍នោះគឺការສົមតោដោយលោកចាត់ទុកថាគឺជាកំហុសអាចចេតនាពពួនជាមួយនឹងរឿងកំហុសអាចចេតនាបងប្អូនប្រកាសជាបានយល់ហើយគឺការធ្វើដោយមិនដឹងខ្លួន ប៉ុន្តែនៅក្នុងពេលថ្មីថ្មីនេះបទចម្រៀងមួយបទមួយបទកាតតៃនិពុនចំណាយទៅវេលាហັດសោមយ៉ាងហោចណាស់ក៏រយៈពេល3ថ្ងៃទៅមួយសប្តាហ៍ដែរហើយបើយើងនិយាយអំពីកាតតៃនិពុនតម្រាំនិពុនចាញ់ជាបទចម្រៀងមួយបទគឺអ្នកខ្លះបើសិនជាគាត់ចំណាយទៅវេលាយ៉ាងហោចណាស់ក៏3ថ្ងៃទៅមួយសប្តាហ៍ហើយនៅក្នុងនោះផងដែរតម្រាំនឹងចាញ់ជាបទភ្លេងក៏ចំណាយទៅជាច្រើនថ្ងៃ តំរំនឹងចេញជាបតភ្លេងនឹងឲ្យមោហាហជីច្រៀងដូច្នោះទាំងអ្នកនីប៉ុននឹងអ្នកច្រៀងដឹងយ៉ាងច្បាស់ថាក្លៀនកំពុងតែច្រៀងចូលបតរបស់សម្ដេចព្រះសង្ឃរាជជួនណាតប៉ុន្តែបៃជិយុលថាគឺជាអំពើអាចេតនាសកម្មភាពមួយនេះតំណងបៃជិគិតថាមិនអីនៅពេលដែលចុងក្រោយបតច្រៀងចេញមកធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងពីព្រោះថាបតនេះជាលក្ខណៈបតសบายស្បាយតែជាលក្ខណៈបតប្រមឹក តែបាយជិះយកមេរ៉ាឌីនឹងការច្រៀងសូរឌៀងទៅនឹងបទចម្រៀងភ្លេងជាតិរបស់សម្ដេចព្រះសង្ឃរាជជូណានដោយចំណុចកុំអោយព្រៃមិត្តរបស់យើងរឹងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតផ្ទុនៅនឹងការផ្សាយផ្អើលនឹងរីកគុណពេញមិនដែងតំណែងដំណងសង្គម Facebook រហូតមកទុននឹងពេលបច្ចុប្បន្ននេះមិនទាន់អាចខាននៅលើទេក្រោយពេលដែលលោកម៉ៅហៃជីបានចេញបົດចម្រៀងថ្មីមួយបົດដែលមានចំណងជើងថាធីមទឹកថ្នោតជូហើយបົດចម្រៀងនេះផងដែរបានចាត់ទុកថាគឺជាបົດចម្រៀងបែបលក្ខណៈប្រម៉ឹកដោយនៅក្នុងនោះផងដែរគឺបົດចម្រៀងធីមទឹកថ្នោតជូនេះជ្រៀងលក្ខណៈមួយដែលហៅថាដើម្បីទទួលរំលេងសប្បាយនៅក្នុងបុណ្យចូលឆ្នាំប្រពៃណីជាតិនៅពេលខាងមុខលោកម៉ៅហៃជីដែលជាអ្នកចម្រៀង និងមិនត្រឹមតែប៉ុណ្ណោះក៏ធ្វើឲ្យអ្នកប្រាស្រ័យ abandai សង្គមតុការីកុនជួបបន្តបន្ទាប់ក្រោយពេលដែលពួកគេច្រៀងបទចម្រៀងដែលយកមេរ៉ាឌីស្រីដើងទៅនឹងបទភ្លេងជាតិយ៉ាងណាក៏ដោយក្រោយពេលដែលឃើញបែបនេះអត់ទ្រាំមិនបានលោកផែងវណ្ណានៅពេលដែលស្ដាប់បទប្រមឹកទឹកថ្នោតជូនេះរួចក៏ចាប់ភ្លៀងចេះដំនឹកឃើញដល់សម្ដេចព្រះសង្ឃគ្រូណាតរួចដាស់ទឿនដល់មហាជីព្រមទាំងអ្នកនិពន្ធ ចៅចំចំថាដឹងខុសចេះទទួលស្គាល់កំហុសល្អហើយអ្នកអ្នកជេរប្អូនពេលខ្លះប្រព្រឹត្តខុសជាងប្អូន100ដងផងគ្រាន់តែពួកគេគឺមិនមែនជាបុគ្គល៣ដូច្នេះកំហុសពួកគេគ្មានអ្នកណះដឹងថាចៅលួចចៅផ្លន់វាលួចវាផ្លន់ពីប្រូតថាខ្វះការចេះដឹងខ្វះខាតលុយកាក់ចុះអ្នកនិពន្ធខ្លះមានចំណេះដឹងហេតុអ្វីបានជាចៅដែរ ប័តខ្លួនឯងមិនចាញ់នីពុនលួចយកតែប័តគេការលើកឡើងរបស់លោកផៃវណ្ណនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីព្រោះថាករណីរឿងរ៉ាវទាំងនេះបើយើងចោទទៅលើអ្នកនីពុនគឺប្រកាសថាពីព្រោះថាអ្នកនីពុនមិនមែនចេះតែនីពុនមួយថ្ងៃពីរថ្ងៃបានទៅជាចម្រៀងទេគឺត្រូវការចំណាយពេលវេលាធ្វើភ្លេងធ្វើមឺរ៉ាឌីនិងត្រូវការចំណាយពេលវេលាដើម្បីតតៃនីពុន ហើយនឹងទំនប់ច្រៀងទៀតទម្រាំនឹងចាញ់ជាបទចម្រៀងឲ្យអ្នកចម្រៀងច្រៀងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like